្រទេសសេនាគិជនជាទីមេត្រីកងទ័ពនៃប្រទេសអាស៊ាបៃសង់និងប្រទេសអាមេនីបានផ្ទុះអាវុធដាក់គ្នានៅឯតំបន់ព្រំដែនខណៈដែលភាគីទាំងពីរបានធ្វើការចាប់ប្រកាន់ដាក់គ្នាទៅវិញទៅមកនេះបើតាមការចេញផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃអង្គារទី13ខែកញ្ញាឆ្នាំ2022ការប៉ះទង្គិចគ្នាដោយអាវុធរវាងកងទ័ពអាហ្សែបៃចង់និងអាមេនីបានផ្ទុះឡើងនៅថ្ងៃអង្គារសប្តាហ៍នេះដោយបង្កឲ្យមានការព្រួយបារម្ភពីការផ្ទុះឡើងជាតិជាថ្មីនៅសង្គ្រាមនៅឯតំបន់ជម្លោះព្រំដែន Nagorno-Karabakh នេះបើតាមការចេញផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃអង្គារទី13ខែកញ្ញាឆ្នាំ2022អាហ្សែបៃចង់ដែលបានគ្រប់គ្រងទាំងស្រុងឡើងវិញលើព្រំដែន Nagorno-Karabakh នៅក្នុងសង្គ្រាមមានរយៈពេល6សប្តាហ៍កាលពីឆ្នាំ2020បានទទួលស្គាល់ថាមានអ្នកស្លាប់នឹងរងរបួសនៅក្នុងចំណោមកងទ័ពរបស់ខ្លួនដែលឈរជើងនៅតំបន់ព្រំដែនចំណែកឯខាងអាមេនីវិញមិនទាន់ឲ្យដឹងថាតើមានកងទ័ពស្លាប់នឹងរបួសនៅឡើយទេដោយគ្រាន់តែទទួលស្គាល់ថាការវាយប្រយុទ្ធគ្នានៅតែបន្តកើតមាននៅឡើយគួរបញ្ជាក់ថាភ្លាមៗគេមិនទាន់អាចបញ្ជាក់បានពីមូលហេតុនៃការផ្ទុះអាវុធរវាងអាហ្សែបៃចង់និងអាមេនីនោះទេខណៈភាគីទាំងពីរបានចោទប្រកាន់ដាក់គ្នាទៅវិញទៅមកបរិយមេកុងឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបរិយមេកុងឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ